នៅក្នុងវីដេអូនេះយើងនឹងធ្វើការរកនៅទីប្រជុំទម្ងន់របស់ផ្ទៃរាបមួយដែលគឺជា parabola de grade ទី2ដែលយើងធ្វើការធៀបចេញពីគល់ O ដែលនៅក្នុងប្លង់ x y ដែលយើងធៀបចេញពីគល់ O នេះទៅចម្ងាយពីគល់ O ទៅទីប្រជុំផ្ទៃរបស់វាតាំងដោយ x bar សួរថាតើ x bar នេះមានតម្លៃប្រមាណដើម្បីចង់ដឹងថា x bar មានតម្លៃប្រមាណយើងធ្វើនឹងធ្វើការបកស្រាយដូចទៅយើងអាចគណនា x bar នេះតាមរូបមន្តដោយប្រើ x bar ស្មើនឹងកុយ y លើ a ដែលកុយ y នេះគឺជាមុំម៉ង static ធៀបជាមួយនឹង a ordinate a y នេះលើផ្ទៃ a ផ្ទៃ a គឺជាផ្ទៃទីមួយដែលយើងកំពុងសិក្សានេះដែលគុយ y នេះគឺស្មើនឹង integral កំណត់លើដែន a នៃ x / x a នេះគឺស្មើនឹង integral មានដែនកំណត់លើ a dA អ្វីដែលយើងត្រូវធ្វើការរកបន្តទៅសួរថាតើ dA នេះគឺស្មើប្រមាណដើម្បីដឹងថា dA ស្មើប្រមាណគឺយើងធ្វើការជ្រៀកនៅជម្រាកparabola de grade ទី2នេះដែលមានតឹង1 dx ហើយកម្ពស់គឺ y នោះយើងនឹងបានផ្ទៃ dA ដ៏តូចមួយដែលស្មើនឹង y dx សួរថាតើ y នេះស្មើប្រមាណមកគឺយើងត្រូវការសរសេរសមីការ parabola នេះដែលសមីការ parabola នោះគឺមានរៀងគឺ y ស្មើនឹង ax អ្វីដែលយើងត្រូវធ្វើបន្ទាប់នោះគឺយើងត្រូវរកតម្លៃនៃ a ដើម្បីបានតម្លៃនៃ a គឺយើងគ្រាន់តែធ្វើការចំណោទកែងលើចំណុចត្រង់គល់ o និងចុងដែនកំណត់ b មួយបើករណីយើងឲ្យ x ស្មើ0នោះ y ស្មើ0បើករណីយើងឲ្យ x ស្មើ b នោះយើងបាន y ស្មើនឹងហានោះយើងអាចទាញបាន a បានគឺស្មើនឹង a គឺស្មើនឹងហាស់លើ b ក្រេនោះយើងអាចជួសជុលក្នុងសមីការ parabola នេះគឺស្មើ y ស្មើនឹងហាស់លើ b ក្រេនៃ x ក្រេនោះយើងជួសតម្លៃ y នេះនៅក្នុងសមីការលើគឺ dA ហើយនាំឲ្យ dA នោះគឺស្មើនឹងហាស់លើ b ក្រេ d សំទោស x ក្រេ dx បន្ទាប់មកគឺយើងធ្វើការរកនៅតម្លៃគុយ y នេះគឺយើងបានអ្វីដែលយើងត្រូវយកមកចំនួននោះគឺ dA គឺ dA គឺយើងរកឃើញនេះគឺមានតម្លៃគឺស្មើនឹងហាស់លើ b ក្រេ x ក្រេ dx យើងចំនួនចូលមកគឺយើងធ្វើ integral គឺយើងសម្រួលដោយយកហាស់លើ b ក្រេគឺជាចំនួនថេអាចចេញក្រៅ integral បានបន្ទាប់មកគឺយើងធ្វើការ integral វាគឺយើងនឹងបានតម្លៃគុយ y គឺស្មើនឹងហាស់ b ក្រេលើ4បន្ទាប់មកទៀតគឺយើងត្រូវការរកនៅផ្ទៃ a នេះផ្ទៃ a នេះគឺយើងអាចដោយគ្រាន់តែបំពាក់ integral នៃកំសោម dA នេះយើងនឹងទទួលបានតម្លៃ a គឺស្មើនឹង b ហាស់លើ3នោះយើងគ្រាន់តែយកតម្លៃ x បាតម្លៃសំទោសគឺយើងយកតម្លៃគុយ y និងតម្លៃ a ចុះទៅក្នុងសមីការខាងដើមនេះខាងលើនេះគឺយើងនឹងទទួលបានតម្លៃ x បាគឺស្មើនឹង 3b លើ4ដូច្នេះតម្លៃរបស់ x bar នេះគឺស្មើនឹង 3b លើ4